នំពេញជនសង្ស័យពីរនាក់ប្តីប្រពន្ធត្រូវសមត្ថកិច្ចឃាត់ខ្លួនបន្ទាប់ពីសមត្ថកិច្ចធ្វើរដ្ឋបាលតាមបន្ទប់ជួលក៏ឆែកឆេរឃើញដើរសាមរ៉ៃនិងក្រាមសោថ្លាចំនួន5កញ្ចប់តូចការធ្វើរដ្ឋបាលខាងលើនេះនៅវេលាម៉ោង9និង00នាទីព្រឹកថ្ងៃទី20 8 ខែមីនាឆ្នាំ2015នៅបន្ទប់ជួលគ្មានលេខផ្លូវលំភូមិមណ្ឌងក្រុមរំបីសង្កាត់ព្រៃប្រាខណ្ឌច្បារអំពើជនសង្ស័យទាំងពីរនាក់ជាប្តីប្រពន្ធប្រ